We are in the best Mental Development Academy.សុស្ដីនេះគឺជាការសាកល្បងសមត្ថភាពបងស្រីយូហុយនីគាត់សិក្សាកម្មវិធីយូស៊ីម៉ាស់នៅសាខាកំពង់ធំអញ្ចឹងថ្ងៃនេះគាត់នឹងបង្ហាញសមត្ថភាពគណនាលេខប្រមាណវិធីគុណពីខ្ទង់គុណមកខ្ទង់ចំនួន10ហាត់ចឹងដល់បងប្អូនគណនាបានត្រឹមត្រូវនិងរហ័សបានកម្រិតណាសូមតាមដានទស្សនៈដូចតទៅបាទសូមអញ្ជើញ Are you ready? Start បងប្អូននៅទេអាឋានដែលកំពុងតាមដានទស្សនាក៏អាចបញ្ជាក់ចម្លើយរបស់គាត់បានណាហើយជាទូទៅនៅពេលដែលគាត់ឃើញចម្លើយលើកទី1គាត់មិនទាន់យល់ច្បាស់ថាទីគាត់នៅបញ្ជាក់ចម្លើយលើកទី2ម្ដងទៀតអញ្ចឹងមកក្នុងករណីលើកទី1ដែលគាត់ចេញចម្លើយមិនទាន់ត្រឹមត្រូវសូមបងប្អូនរង់ចាំបន្តិចចាំឲ្យគាត់គិតរួចគាត់នឹងបញ្ជាក់ចម្លើយគាត់សារជាថ្មីម្ដងទៀតហើយខ្ញុំនឹងបញ្ជាក់ដោយប្រកាសដូចគ្នាដើម្បីគាត់ថាចម្លើយគាត់ត្រឹមត្រូវឬអត់បាទអូស្រ័យយូនីតហ៊ុយនេះគាត់សិក្សាកម្មវិធីយូស៊ីម៉ាស់បានជិតជាង8ខែហើយនៅកម្មវិធីយូស៊ីម៉ាស់ហ្នឹងហើយប្រមាណវិធីគុណហ្នឹងគឺគាត់មិនមែនគុណតាមលក្ខណៈធម្មតាដែលយើងធ្លាប់សិក្សាទេគឺគាត់គុណតាមរបៀបនៃការប្រើប្រាស់ឧបករណ៍អត្តលេខដែលនៅលើក្រដាសហ្នឹងបាទហើយគាត់អាចចងចាំទៅឧបករណ៍បាច់ចលនបានថាល្អដែលចាំបាច់ស្ទើរអត់អត់ក៏បាច់ចលនទៅគាត់នឹងតាមសម័យសម័យក៏អាចចេញជាចំណុចបានដូចនេះណាគាត់គិតក្នុងរយៈពេលជាង1នាទីទេ1នាទីកន្លះឥឡូវគាត់នឹងបញ្ជាក់ចម្លើយទៅហុយនេះបញ្ជាក់ចម្លើយខ្លួនឯងផងបើត្រឹមត្រូវគ្រីទៅបើមិនត្រឹមត្រូវគាត់នឹងខ្វែងហើយសេចក្តីថ្មីអរគុណច្រើនហើយនេះទីជានឹងវិជ្ជាចម្លើយចឹងចម្លើយទី1របស់គាត់95គុណ3ចម្លើយគឺ285ត្រឹមត្រូវទី2គឺ83គុណនឹង4ចម្លើយគឺ332ត្រឹមត្រូវ74គុណនឹង6ស្មើនឹង444ត្រឹមត្រូវ65គុណនឹង7ចម្លើយឃើញ455ត្រឹមត្រូវហើយទី5គឺ
57 × 8ចម្លើយគឺ456ត្រឹមត្រូវ49 × 9ចម្លើយគឺ441ត្រឹមត្រូវ58 × 8ចម្លើយគឺ464ត្រឹមត្រូវហើយ45 × 9ចម្លើយគឺ405ត្រឹមត្រូវហើយទី9គឺ33 × 7ចម្លើយគឺ231ត្រឹមត្រូវ49 × 3ចម្លើយគឺ147ត្រឹមត្រូវអញ្ចឹងចម្លើយគាត់គិតឃើញត្រឹមត្រូវទាំងអស់ហើយតែចម្លើយទី1គាត់មានបញ្ហាលើទី1តែគាត់កែចម្លើយបានត្រឹមត្រូវអរគុណច្រើនមួយនេះដែលបានបង្ហាញសមត្ថភាពណាអរគុណច្រើន